បាទអញ្ចឹងបងប្អូនធ្លាប់ comment សួរខ្ញុំថាដ្រូននេះតម្លៃប៉ុន្មានបាទដ្រូននេះបើកាលចេញដំបូងតម្លៃវាចូល1000ជាងបាទតែបច្ចុប្បន្ននេះអឺមកទឹកឈុតតេឡេអេក្រង់មានថ្ម3គ្រាប់បាទថ្មអឺថ្ម2គ្រាប់លបាក់នៅខ្ទង់600ជាងតាម condition របស់វាតាមនេះរបស់វាថាវានៅស្អាតអត់អីអត់ចឹងណាតែនេះបើសិនជាឈុតថ្ម2តេឡេធម្មតាអត់មានតេឡេអេក្រង់វាអាចនៅខ្ទង់មាននិយាយរួមមានតាមសាច់ឈាមរបស់វានិយាយចំភាសាមកទៅដូចរបស់ខ្ញុំនេះតេឡេអេក្រង់អញ្ចឹងបើសិនជាខ្ញុំវាយចេញវិញអាចខ្ទង់បាន600ជាងបាទព្រោះឈុតថ្ម2អានេះគេហៅឈុត combo បាទឈុតធំបាទហើយវាលក្ខណៈពិសេសរបស់វាវាមាន sensor ការពារបុកប៉ះ8គ្រាប់មានអានេះទៀតហើយនេះតេឡេយើងប្រើជាលើអេក្រង់យើងមើលអេក្រង់បាច់ចាំភ្ជាប់មួយទូរស័ព្ទអីញ៉ៃៗទេបើយើងទិញអាឈុតតេឡេធម្មតាវាបានប្រហែលជានឹងយើងបញ្ជាទៅយើងត្រូវការភ្ជាប់មួយទូរស័ព្ទតែតាំងពីខ្ញុំប្រើអាដ្រូនមានតេឡេទៅវាស្រួលវាយើងមិនបាច់ភ្ជាប់ទូរស័ព្ទភ្ជាប់អីញ៉ៃញ៉ៃអញ្ចឹងខ្ញុំភ្ជាប់ខ្ញុំប្រើតាតេឡេក្រង់ទេទោះបីជាថ្លៃថ្លៃបន្តិចមែនក៏តែយើងប្រើតេឡេក្រង់ហើយបញ្ជាក់តិចអានេះម៉ាក DJI Air Mavic Air 2S បងប្អូនធ្លាប់ comment សួរអានឹងថ្មី1000ជាងចេញដំបូងតែតែឥឡូវនេះដូចជាអត់ដល់ទេថ្មីក៏អត់ដល់អឺតម្លៃថ្មីវាចូលនៅក្នុងយើងអត់ច្បាស់ដែរតែយើងដឹងតែចេញដំបូង1200ជាងនឹង discount ទៀតតែឥឡូវមកទឹកវានៅខ្ទង់600ជាងបាទហើយនេះយើងខ្ញុំកំពុងភ្ជាប់បាទ។